បាទនេះសម្រាប់ផ្នែកខាងក្នុងបាទយើងចូលមកដល់ជាបរិវេណកន្លែងទទួលភ្ញៀវបាទយើងចូលមកយើងមាន disjoncteur បងប្អូនណាបាទសម្រាប់ផ្ដាច់បាទព្រីកុងតាក់អីហ្នឹងបាទយើងមានកុងតាក់1ចុចបាទកុងតាក់4ចុចបាទបើកអំពូលនៅខាងមុខក៏ដូចជាអំពូលបាទនៅកន្លែងទទួលទទួលភ្ញៀវបាទយើងផ្ដាច់ទាំងអស់បងប្អូនណាបាទអំពូលផ្នែកកែបនឹងផ្សេងបាទ LED អំពូលធំនឹងផ្សេងបាទយើងអត់បងចូលគ្នាទេអញ្ចឹងបងប្អូនចង់ប្រើបងប្អូនចង់ផ្ដាច់មួយណាបាទបិទមួយណា បើកមួយណាទៅតាមបងប្អូនស្រឡាញ់ហើយអំពូលនេះយើងអាចដូរពណ៌បានបងប្អូនណាបាទទាំង LED ហ្នឹងគឺយើងអាចដូរពណ៌បានហើយនៅកន្លែងនេះគឺយើងចេញបាទដោយមកសម្រាប់ដោតកង្ហាល់ហើយនឹងព្រីបាទហើយដោយខ្សែកាបអានេះបាទយើងភ្ជាប់ណាហើយក្រោយបងប្អូនចង់ដាក់ TV អីយើងអាចដោតបានបាទហើយគូបញ្ជាក់បងប្អូនផងដែរបាទសម្រាប់កង្ហាល់ម្ចាស់ផ្ទះគាត់ទិញខ្លួនឯងបងប្អូនណាបាទកង្ហាល់វែងនននេះគឺនៅលើម្ចាស់ទេបាទជាក់ស្ដែងគាត់អត់ទាន់ដាក់វែងននទេបាទដោយសារផ្ទះ ហើយលឿនបាទអញ្ចឹងគាត់អត់តន់ដាក់ទេអញ្ចឹងបងប្អូនអាចមើលការងារយើងជាក់ស្ដែងមកកន្លែងនេះកន្លែងបុកកប៉ាល់ហើយនេះវ៉ាន់ម្ចាស់ផ្ទះគាត់យកចូលបដាបដាហើយបាទសម្រាប់នៅក្នុងតម្លៃនេះគឺការ៉ូ highlight ជើងអញ្ចឹងយើងឲ្យមកទឹកពីរហើយម្ចាស់ផ្ទះគាត់ថែមយកការ៉ូបាទ1ម៉ែត្រ3បាទការ៉ូមានជ្រីហ្នឹងបាទពីកន្លែងទទួលភ្ញៀវដល់ត្រឹមបាទចុងផ្ទះបាយ អានេះជាបន្ទប់គេងទី1បាទយើងចូលមកយើងងាកមកផ្នែកខាងស្ដាំបាទយើងមានព្រីបាទក្បាល2ក្បាលក្បាល3ក្បាលអានេះយើងនៅសម្អាតចុងក្រោយទៀតផ្ទះនេះគឺអត់ទាន់សម្អាតទេបងប្អូនណាបាទយើងនៅសម្អាតការងារចុងក្រោយបាទតែយើងត្រូវមកបកគលហើយបាទដោយសារមុខយើងត្រូវមកហើយម្ចាស់គាត់បញ្ញាប់យកអីវ៉ាន់ចូលដែរអញ្ចឹងកន្លែងចេះចេះយើងនៅសម្អាតទៀតអានេះយើងមានកុងតាក់2ចុចបាទសម្រាប់បិទបើកពូលនេះបាទពូលធំ ពូលធំនេះគឺយើងប៉ុងមួយ LED បាទយើងបិទបើកទៅដូរភ្លើងទាំងអស់គ្នាហើយពូលផ្នែកកែបគឺយើងមកកុងតាក់ទៅវាហើយនេះយើងមានព្រីមួយគ្រាប់ទៀតបាទសម្រាប់បងប្អូនដោតបាទឆ្នាំងសាកទូរស័ព្ទកន្លែងពូលលីត្រីអីបានមកភ្លេបាទយើងចេញឲ្យច្រើននេះជាបន្ទប់ទី2បាទបន្ទប់ទី2ក៏ដូចបន្ទប់ទី1ដែរបាទយើងចូលមកគឺមានដូចគ្នាម្ចាស់គាត់ដាក់ហាលអស់ហើយ ហើយបើសិនជាបងប្អូនមកចង់ដាក់ម៉ាស៊ីនត្រជាក់អីបងប្អូនអាចប្រាប់យើងមកយើងចេញខ្សែទុកឲ្យតែបងស្រីគាត់អត់ដាក់ទេបើយើងយើងមិនបញ្ចេញទេបាទកុំឲ្យមើលទៅវារៀងទៅភ្នែកណាបាទអញ្ចឹងគឺខាងយើងសួរបងប្អូនបាទបងប្អូនចង់ដាក់យើងទុកឲ្យបើអត់ចង់ដាក់ទេគឺយើងអត់ទុកឲ្យទេបាទឲ្យទៅភ្នែកបងប្អូនខ្លះគាត់ចង់ដាក់ទេកង្ហាលបែបធម្មជាតិទេចាប់ទៅអញ្ចឹងមកបាទនេះសម្រាប់ចេញចំហៀងបាទកន្លែងជាបរិវេណផ្ទះបាយ ហើយក៏ដូចជាបង្គន់ហើយនឹងបន្ទប់ទឹកដែលលយចេញទៅខាងក្រៅបងប្អូនណាបាទគាត់យកដាច់តម្លៃពីគ្នាអញ្ចឹងព្រីកុងតាក់យើងចេញឲ្យច្រើនបងប្អូនឡើយនេះមានកុងតាក់បាទបិទបើកពូលកន្លែងបាទផ្ទះបាយហើយនឹងមានព្រីទៀតដោតទូទឹកកកដោតអីបានមកផ្លេបាទអញ្ចឹងគឺយើងអត់ប៉ងចូលគ្នាទេបងប្អូនចង់ផ្ដាច់មួយណាបើកមួយណានៅក្នុងផ្ទះគឺមកស្រឡាញ់តាមចិត្តបាទតលីមែនទេបាទដោយសារគាត់យកបន្ទប់ទឹកលយចេញទៅក្រោយបាទនេះផ្ទះបាយ បាទបងប្អូនអាចថែមទូខាងក្រោមទៀតមកបាទទូកញ្ចក់អីមកស្អាតហើយចេញព្រាកមួយទៀតបាទសម្រាប់ដោតបាទផ្ទះបាយហើយនេះជាបាទបន្ទប់បង្គន់បាទដាច់ដល់ឡែកតែម្ដងអញ្ចឹងយើងបង្គន់យើងប្រើម៉ាកបងប្អូនអាចមើលទៅម៉ាក Jasmine បាទម៉ាក Jasmine នេះណាបាទហើយមានការធានា2ឆ្នាំហើយមានប្រើស៊ីហ្វុងទុកក្លិនមួយផ្លេណា ហើយយើងមានម៉ាស៊ីនបឺតក្លិនទៀតហើយយើងដាក់កៅពលឺយកពលឺចិញ្ចូលក្នុងបន្ទប់អញ្ចឹងភ្លឺល្អបងប្អូនបាទភ្លឺល្អមែនតើអានេះជាបរិវេណបន្ទប់ទឹកគាត់យកដាច់តម្លៃបាទអញ្ចឹងម៉ាស៊ីនទឹកក្តៅទឹកត្រជាក់នេះគាត់ដាក់ខ្លួនឯងទេបងប្អូនណាបាទយើងចេញខ្សែគាត់បាទហើយយើងមានហាបឺតក្លិនមួយដែរហើយសិតតែអត់ទាន់សម្អាតបាទបើសម្អាតគឺភ្លឹងហើយតែចាស់ផ្ទះអត់ទាន់សម្អាតទេហើយយើងមានឡាបូបាទ ហើយមានសម្រាប់ដាក់សពូខ្ចក់ខ្នាតធំឲ្យគាត់មកផ្លេចឹងតលីកន្លែងផ្ទះបាយមែនតើដោយសារបន្ទប់ទឹកហើយនឹងបង្គន់គាត់យកលយទៅក្រោយបាទសមរម្យក្នុងការរស់នៅបងប្អូនបាទហើយបើយើងតុបតែងទៀតស្អាតអត់ចាញ់វីឡាទេបាទឈ្មោះតែកពើហាទេនេះសម្ភារៈម្ចាស់បាទគាត់យកមកមិនទាន់បានសម្អាតផងបងប្អូនបាទគាត់រៀបសម្អាតហើយបាទបរិវេណបាទផ្នែកកន្លែងទទួលភ្ញៀវ